សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើជាមួយនឹងខាត់ណាទឹកភ្នែកអ្នកគ្នាមកទៅតំណូវឆ្ងាញ់ហើយតម្លងអញ្ចឹងតោះញ៉ាំទាំងអស់គ្នាចា៎អ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំញ៉ាំខាត់ណាទឹកភ្នែករបស់យើងហើយពិតជាឆ្ងាញ់ខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយខាត់ណាយើងនឹងស្រួយអញ្ចឹងអរគុណចា៎អ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ជួបគ្នាជាមួយវីដេអូក្រោយទៀតណាកុំភ្លេចចុច like ហើយនិង subscribe ផងបាយបាយ